នៅរាជធានីភ្នំពេញវិញដែលនេះខ្ញុំលើកឡើងពាក់ព័ន្ធទៅនឹងអាជ្ញាធររាជធានីគឺដាក់បង្រ្កាមចាចំពោះយានយន្តធុនធំដើម្បីជួយដល់គម្រោងការស្ថាបនាស្ពានអាកាសស្ទឹងមានជ័យចាស្ពានអាកាសស្ទឹងមានជ័យគឺជាស្ពានអាកាសធំទី3របស់រាជធានីភ្នំពេញដែលយើងមានស្ពានអាកាសពីររួចមកហើយកំពុងតែដាក់ឲ្យដំណើរការចានឹងស្ថាបនាហើយសម្រាប់សាលារាជធានីភ្នំពេញគឺបានធ្វើការ ហាមប្រាមរថយន្តធុនធំមួយចំនួនមិនឲ្យចរាចរឆ្លងកាត់ផ្លូវសំខាន់មួយចំនួននៅក្នុងរាជធានីនៅក្នុងបំណងមួយគឺសម្រួលទៅដល់ការស្ថាបនាស្ពានអាកាសស្ទឹងមានជ័យឲ្យមានដំណើរការប្រកបទៅដោយភាពរលូនជាលំដាប់ហើយចំពោះសេចក្តីជូនដំណឹងមួយច្បាប់ដែលបានផ្សាយកាលពីពេលថ្មីៗនេះយើងឃើញថាសាលារាជធានីភ្នំពេញបានរំលឹកថាស្ពានអាកាសស្ទឹងមានជ័យនេះបានបើកការដ្ឋានសាងសង់កាលពីថ្ងៃទី23/6ខែឆ្នាំ2012ក្រោមអធិបតីភាពដ៏ខ
ចាហើយដើម្បីឲ្យការដ្ឋានដំណើរការបានតាមកម្មវិធីដែលបានគ្រោងទុកនិងដើម្បីសម្រួលនៅបញ្ហាចរាចរណ៍ឲ្យដំណើរការបានរលូននៅទីតាំងការដ្ឋាននោះគឺសាលារដ្ឋាភិបាលភ្នំពេញក៏បានធ្វើការណែនាំជាច្រើនចំណុចនៅក្នុងនោះគឺមានទាំងការហាមធ្វើចរាចរណ៍ដោយរថយន្តធំរថយន្តសណ្ដោងរថយន្តកុងតឺន័រឆ្លងកាត់ចំណុចប្រសពលើផ្លូវជាតិលេខ 601នៅទីទៅដល់ស្ពានប្រាំពីរមករាបត់ឆ្វេងទៅមហាវិថីព្រះមនីរ៉េតឆ្ពោះទៅភ្លើងស្តុបអង្គទែកកង់ទីណងតាល់ចាគឺត្រូវធ្វើដំណើររវាងចាគឺសំទោសគឺធ្វើដំណើរវាងចុះតាមផ្លូវអូតកៅស៊ូថ្មីអមប្រឡាយស្ទឹងមានជ័យឆ្លងកាត់ខាងក្រោមស្ពានស្ទឹងមានជ័យរួចបត់ឆ្វេងឡើងមកមហាវិថីព្រះមនីរ៉េត ចលកឡុងឌីម៉ង់ដែលជានាយកទីចាត់ការរដ្ឋបាលនិងជាអ្នកនាំពាក្យប្រចាំសាលារដ្ឋាភិបាលភ្នំពេញបានមានប្រសាសន៍ចានៅថ្ងៃការពីថ្ងៃដើមសប្តាហ៍មុនថានៅក្នុងការស្ថាបនានេះគឺអាជ្ញាធរត្រូវធ្វើការបិទផ្លូវមួយចំនួនចាសម្រាប់រថយន្តធំរថយន្តសណ្ដោងរថយន្តកុងតឺន័រនិងត្រូវការស្នើសុំឲ្យរថយន្តទាំងនោះគឺបើកបរជិះពីផ្លូវនោះហើយលោកក៏បានប្រមានផងដែរថាប្រសិនបើអ្នកបើកបរមានការធ្វេសប្រហែសនោះនឹងធ្វើឲ្យម
ហើយចំពោះស្ពានអាកាសស្ទឹងមានជ័យដែលកំពុងស្ថាបនានោះហើយចំពោះស្ពានអាកាសស្ទឹងមានជ័យដែលជាស្ពានអាកាសទី3នេះគឺបន្ទាប់ពីស្ពានអាកាសប្រាំពីរមករាដែលបានសម្ពោធដាក់ប្រើប្រាស់ជាផ្លូវការកាលពីខែមករាឆ្នាំ2011ហើយបើតាមគម្រោងនៃការសាងសង់ស្ពានស្ទឹងមានជ័យនេះក៏សូមជម្រាបជូនផងដែរថាគឺត្រូវការទឹកប្រាក់ប្រមាណជាង 19លានដុល្លារអាមេរិកនឹងត្រូវការពេលវេលាប្រមាណជា 5 ตามสภาพการณ์ในปัจจุบันสเปนอากาศตั้งมินเจยนั่งสร้างสร้างอรุณรอดตามกรรมวิธีได้บานกรงตกได้โลกก็สมควรทารโฮมอดาเป็นนี่คือดำเนินการสร้างซ่องมินเพียบรุ่นนั่งปุ่มมีนปัญหาไว้บังกอจีการแรงสเตอร์ดอลดำเนินการสร้างซ่องนุเตจันนี่คือจีปัญหามวยได้ยังคิดท่า ក៏បងប្អូនជាប្រវត្តិជាពិសេសរថយន្តធុនធំហ្នឹងក៏ត្រូវតែចូលរួមចំណាយដែរចំណុចក្នុងការបើកបរតាមដងផ្លូវហ្នឹងគឺរថយន្តធុនធំมันអនុញ្ញាតចាហើយជាពិសេសអ្វីដែលសំខាន់នោះគឺដើម្បីកុំឲ្យមានការកកស្ទះក៏ដូចជាសម្រួលទៅដល់ការធ្វើចរាចរណ៍នៅត្រង់ផ្នែកនេះពីព្រោះថាដំណើរការនៃស្ពានអាកាសស្ទឹងមានជ័យកាន់តែប្រព្រឹត្តទៅបានប្រមាណបន្តិចម្ដងទៀតម្ដងហើយបើយើងគិតទៅគឺប្រមាណជាជាង 30% ហើយដូច្នេះហើយចំពោះការដែល ធ្វើនេះគឺត្រូវការមាន
kêu chạm căn tài trán của chi rút yun đại sùng rùa tạo đo cả ra tháng nâng căn tài trán ca cọ xe của căn tài cạn miến hay cả vị thị đồng bò dưỡng của tay tại bọn hàng chung lúc nè nâng tự tập hiệp trả cho vì chụp nợ tật sập nụ phong đáy vì bộ thả nước của chi chụp nợ tật sập thông chân tế sẵn khâm thà bọn bộ vị chi bộ tàng ớ mình thà tôi chạm cơ diễn rồi có rút yun thôn một xung mây mùi chung nguồn lại phương đầm nào tam đoàn phá lâu nút có mình cả chi sài cho có đồ chi bà sân chi rút yun nâng cứ chi rút yun thôn thông cô ta chia cho chia phần nâng dựng ảnh viên từ căn phần xế đập bấy cùng ao em mình ca gọi xe căn tại khăn lăng nơi chung này phát sập nụ chàng.